ក្រោយហាសានរ៉ាដានីផ្ដួលធនរទ្ធីឲ្យសន្លប់ធំអ្នកគ្រប់គ្រងថាមានតែធឿនធេរាទេសាកសមប៉ុន្តែសែនចន្ទរទ្ធីគុណសមសាក់លបងមានរឿងត្រូវនិយាយគ្នាទៀតហើយអ្នកប្រដាល់ខ្មែរប្រេស៊ីលសែនចន្ទរទ្ធីគុណបានប្រឡយពាកចង់សាក់លបងក្បាច់គុណជាមួយកីឡាករអ៊ីរ៉ង់ហាសានរ៉ាដានីដែលទើបនឹងផ្ដួលកីឡាករធនរទ្ធីឲ្យសន្លប់បាត់មាត់ឆឹងកាលពីថ្ងៃទី28ខែកក្កដាដណ្ដើមយកខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរខណៈអ្នកគ្រប់គ្រងកម្ពុជាថាមានតែធឿនធេរ៉ាទេដែលសាកសមជាមួយជើងខ្លាំងអ៊ីរ៉ង់ម្នាក់នេះកីឡាករហាសានរ៉ាដានីដែលហោះឆ្លងព្រំដែនមកពីក្លឹបប្រដាល់នៅប្រទេសថៃបានបង្ហោះភាពខ្លាំងរបស់ខ្លួនតាមរយៈការប្រើកណ្ដាប់ដៃមហាទម្ងន់ដាក់ចំពេញគួលតាគៀមកីឡាករធនរទ្ធីបណ្ដាលឲ្យជើងខ្លាំងកម្ពុជារូបនេះសន្លប់បាត់មាត់នឹងត្រូវលោកម៉ាក់សាមឿនអាញាកណ្ដាលបញ្ជាការប្រកួតបញ្ឈប់ភ្លាមៗខណៈដែលក្រុមគ្រូពេទ្យរួតចែកជើងគ្នាដើម្បីសង្គ្រោះអាយុជីវិតកីឡាករធនរទ្ធីយ៉ាងណាភ្លាមៗមហាជននិងអ្នកគ្រប់គ្រងវិស័យកីឡាប្រដាល់គុណខ្មែរបានអំពាវនាវឲ្យកីឡាករធឿនធេរ៉ាចេញមុខតទល់ជាមួយកីឡាករហាសានរ៉ាដានីដើម្បីជម្រះបញ្ជីចាស់ដែលធ្លាប់ប្រកួតស្មើគ្នាកាលពីមុនផងនិងដើម្បីសងសឹកឲ្យកីឡាមិត្តរួមជាតិជាច្រើនអ្នកដែលត្រូវបានកីឡាករអ៊ីរ៉ង់ហាត់ក្បាច់គុណនៅប្រទេសថៃរូបនេះផ្ដួលឲ្យបោះបង់ការប្រកួតនៅលើខ្សែវិញ្ញាណនីពេលកន្លងមកផងដែរយ៉ាងណាគេនៅមិនទាន់ទទួលបានភ្លើងបៃតងពីកីឡាករជើងខ្លាំងជួមមុខកម្ពុជាធឿនធេរ៉ាផងស្រាប់តែថ្ងៃពុធទី31ខែកក្កដានេះកីឡាករសែនចន្ទរទ្ធីគុណបានបង្ហោះសារចង់សាក់លបងក្បាច់គុណជំនួសកីឡាករធឿនធេរ៉ាហើយមានបំណងចង់សុំប្រខាត់ជាមួយអតីតស្ដេចប្រដាល់គុណខ្មែរទសវត្សរ៍ឆ្នាំ1990និងឆ្នាំ2000អេពូថងផងដែរកីឡាករសែនចន្ទរទ្ធីគុណបានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំមិនហ៊ានសន្យាទេថានឹងផ្ដួលហាសានបានតែបើមានការអញ្ជើញពិតមែនខ្ញុំនឹងមិនធ្វើឲ្យបងប្អូនខ្មែរខកចិត្តនោះទេខ្ញុំនឹងសងសឹកជូនមិត្តរបស់ខ្ញុំបើអាចខ្ញុំសូមចូលហាត់នៅក្លឹបលោកអេប៊ូថងបានទេក្រោយបង្ហោះសារខ្លីនេះបានត្រឹមតែ2ម៉ោងប៉ុណ្ណោះមហាជនបានចូលទៅខមមិនក្នុងប្រអប់សារយ៉ាងផុសផុលដោយម្នាក់ម្នាក់បានសម្ដែងការគាំទ្រចំពោះការស្នើសុំចង់ជួបរបស់កីឡាករសែនចន្ទរទ្ធីគុណនៅពេលនេះនឹងគូបញ្ជាក់ថាទោះចាញ់ឬឈ្នះពួកគេនៅតែគាំទ្រថាសែនចន្ទរទ្ធីគុណបានយកឈ្មោះគុណខ្មែរឈរតទល់ក្នុងខ្សែវៀនប្រដាល់ដែលតំណាងឲ្យគុណខ្មែរចំណែកអ្នកខ្លះទៀតថាគួរតែខ្សែវៀនធំៗផ្ដល់ឱកាសមួយនេះដល់កីឡាករធីអាកុលឬសែនចន្ទរទ្ធីគុណហើយព្រោះគាត់បានចូលរួមចំណែកច្រើនក្នុងការលើកស្ទួយមរតកក្បាច់គុណដូនតាខ្មែរហើយមួយរយៈចុងក្រោយនេះសែនចន្ទរទ្ធីគុណក៏ដូចជារៀងស្ងាត់បាត់មុខពីខ្សែវៀនយូរហើយដែរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ